នេះ015ក្រៃ16នេះ15សិនថៃយំសូន15តាក់ស៊ីឡូវាស្អាតតៃស្អាតលោកគួងវាពីលោកសិនអមសុំ151200ឲ្យមកតបលើមៀបឈើស្អាតមៀបឈើនឹង015មក015នេះសោមតនរឺស្នំសៀងក្នុងមួយយើងទៀត